ទសនគជនជាទីមេត្រីយោងតាមការចេញផ្សាយពីទីភ្នាក់ងារព័ត៌មាន AP នៅព្រឹកថ្ងៃអង្គារទី12ខែតុលាឆ្នាំ2021បានឲ្យដឹងថាប្រទេសថៃនឹងលើកឡើងការធ្វើចតាលិខិតសម្រាប់អ្នកដំណើរដែលបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 រួចរាល់មកពីក្រមប្រទេសដែលមានហានិភ័យទៀតចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021តទៅការលើកឡើងការធ្វើចតាលិខិតខាងលើពីសំណាក់ប្រទេសថៃត្រូវបានប្រកាសចេញដោយនាយករដ្ឋមន្ត្រីថៃលោកប្រាយុទ្ធច័ន្ទ ចាកាលពីថ្ងៃច័ន្ទសប្តាហ៍នេះ ប្រទេសថៃនឹងលើកលែងការធ្វើចត្តាលិស្ឆ័ចចំពោះអ្នកដំណើរដែលបានចាក់វ៉ាក់សាំងបងការជំងឺកូវីដ -19 ពេញលេញមកពីប្រទេសដែលមានហានិភ័យទៀតចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021ខាងមុខនេះតទៅនេះបាទតាមការជិញផ្សាយដោយទីភ្នាក់ងារសាពាដេមីអេសអេនៅព្រឹកថ្ងៃអង្គារទី12ខែតុលាឆ្នាំ2021ព័ត៌មានខាងលើនេះត្រូវបានប្រកាសចេញដោយនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចានៅក្នុងឱកាសថ្លែងសារទៅកាន់ប្រជា ជាការពីថ្ងៃច័ន្ទម្សិលមិញលោកប្រាយុទ្ធបានគូបញ្ជាយ៉ាងដូចនេះថាថ្ងៃនេះខ្ញុំបានចេញប័ណ្ណបញ្ជាឲ្យមជ្ឈមណ្ឌលគ្រប់គ្រងជំងឺ Covid-19 និងក្រសួងសុខាភិបាលសាធារណៈរួមសហការគ្នាដើម្បីពិគ្រោះយោបល់នៅក្នុងសប្តាហ៍នេះតែម្ដងចាប់ពីថ្ងៃទី1ខែវិច្ឆិកាខាងមុខនេះតទៅប្រទេសថៃនឹងចាប់ផ្ដើមបើកទ្វារដោយគ្មានដម្រើការឲ្យធ្វើចតាលិស សម្រាប់អ្នកដែលបានចាក់វ៉ាក់សាំងពេញលਿੰងនឹងធ្វើដំណើរមកកានប្រទេសថៃតាមផ្លូវអាកាសពីបណ្ដាប្រទេសដែលចាត់ទុកថាមានហានិភ័យធ្ងន់ តាមលោកនាយករដ្ឋមន្ត្រីថៃយ៉ាងហោចណាស់ប្រទេសចំនួន10ហើយត្រូវបានកាត់ឈ្មោះនៅក្នុងបញ្ជីនៃប្រទេសដែលមានហានិភ័យធៀបសម្រាប់ប្រទេសថៃដោយនៅក្នុងនោះរួមមានចិនអាលម៉ង់សហបូរីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកដើមសម្រាប់ប្រទេសមួយចំនួនទៀតនឹងត្រូវកាត់ឈ្មោះចោលនៅក្នុងបញ្ជីខាងលើនេះរហូតដល់ថ្ងៃទី1ខែធ្នូឆ្នាំ2021ដោយលែកសម្រាប់អ្នកដំណើរមកពីបੰដាប្រទេសដែលគ្មាននៅក្នុងបញ្ជី ក្ើត្រូវអនុវត្តវិធីនៃការជាតតលិស័កដុលដែលពេលមកដល់ទឹកដីថៃលោកប្រយោជន៍ច័ន្ទអូចាក៏បានទៅទស្សនក៍ផងដែរថាការសម្ដែងចិត្តរបស់លោកបែបនេះគឺស្ថិតនៅចំពោះមុកហានិភ័យជាច្រើនប៉ុន្តែនេះក៏ជាពេលវេលាមួយដែលគ្រប់គ្នាត្រូវចាប់ផ្ដើមមិនធូរមិនថយអារម្មណ៍ពីបញ្ហាផ្សេងៗលោកប្រយោជន៍ក៏បានសន្យាផងដែរថានឹងតាមដានស្ថានភាពខាងមុខនេះយ៉ាងដិតដាល់ហើយនឹងຈັດវិធីនកាភ្លាមៗនៅពេលមានរឿងអ្វីកើតឡើង លោកនាយករដ្ឋមន្ត្រីថៃបានសង្កត់ធ្ងន់យ៉ាងដូចនេះថាយើងមិនត្រូវឲ្យបាត់បង់ឱកាសនេះជាដាច់ខាតកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ